បាទសួស្តីបងប្អូនជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាបាទឃើញថាដំណឹងថ្មីបាទកាលពីម្សិលមិញហ្នឹងឃើញថាឡាវគេប្រងនឹងបើកទំនប់បាទបើកទំនប់ទឹកវារីអគ្គិសនីអញ្ចឹងហើយនេះជាព័ត៌មានបាទដោយខេត្តរបស់យើងនៅប្រទេសកម្ពុជាខ្មែរហ្នឹងគឺប៉ះពាល់ចំនួនទៅ4ហើយណោះបងប្អូនដូចជាស្ទឹងត្រែងយើងហ្នឹងហើយនឹងរតនគិរីមណ្ឌលគិរីកញ្ចេះបាទសូមបងប្អូននៅចិត្តទឹកហ្នឹងគឺត្រូវតែប្រុងប្រយ័ត្នមែនទែននៅតាមដងទន្លេព្រោះថាឡាយគេបានប្រកាសមកឲ្យថាគេនឹងបើកបាទទំនប់ទឹកវារីអគ្គិសនីបង្ហូរទឹកចេញដើម្បីបង្ការគ្រោះទឹកជំនន់ដោយព្យុះសង្ឃរាបងប្អូនព្យុះសង្ឃរានឹងគឺបានប៉ះពាល់នៅចិនបាទច្រើនមែនទែនហើយកាលពីយប់ម្សិលមិញហ្នឹងគឺវៀតណាមគឺបាទគឺផលប៉ះពាល់គឺខ្លាំងមែនទែនព្យុះហ្នឹងគឺខ្លាំងមែនទែនបងប្អូនអញ្ចឹងសូមឲ្យបងប្អូនដែលយើងរស់នៅតាមដងទន្លេអញ្ចឹងសូមប្រុងប្រយ័ត្នកាលណាតែបើកទំនប់ទឹកគឺទឹកជន់មកខ្លាំងបើសិនជាបងប្អូនមានដំឡូងដំណាំស្រូវអីចឹងត្រូវច្រូតកាត់ត្រូវដកទុកឲ្យក៏បានដែរគោក្បីអីជំនះចេញពីមាត់ទឹកឬក៏តាមដងទន្លេចេញណាបងប្អូនហើយអាជ្ញាធរគេបានឲ្យបងប្អូនហ្នឹងគឺជំនះខ្លួនបាទបងប្អូនជាពលរដ្ឋឡាវដែលនៅក្រោមទំនប់ទឹកកព្រីហ្នឹងហើយនឹងវត្ថុមានតម្លៃដូចជាគោក្របីឬក៏របស់ផ្សេងៗហ្នឹងជះទៅទីទួលសុវត្ថិភាពបងប្អូនហើយខ្មែររបស់យើងគឺត្រូវបាទខ្លះដែរចំហាយហើយចាប់ពីថ្ងៃទី7ហ្នឹងទៅឲ្យបងប្អូនជួសង្គ្រាគឺវាបោកពីឆ្នេរសមុទ្រចិនឆ្លងកាត់នៅប្រទេសវៀតណាមហើយយើងនឹងអាចថាជាចំហាយប៉ុន្តែឡាវគឺរងផលប៉ះពាល់បាទគឺចំដូចគ្នាអញ្ចឹងហើយឡើយគេអត់អាចຕົកទឹកវារីអគ្គិសនីបានទេគេខ្លាចបាក់ទំនប់មកដូចឆ្នាំមុនអញ្ចឹងគឺស្លាប់ច្រើនតែបាក់ទាំងយប់អញ្ចឹងហើយគេព្យាករអាកាសធាតុដឹងមុនអញ្ចឹងគេនឹងបង្ហូរទឹកបាទបើកទំនប់បាទបើកមកតែម្ដងអញ្ចឹងហើយធ្វើឲ្យបាទទឹកទន្លេមេគង្គរបស់យើងគឺហក់ឡើងលឿនមែនតើអញ្ចឹងបងប្អូនបាទមិនថាតែអាជ្ញាធរឡាវគេប្រកាសឲ្យប្រុងប្រយ័ត្នទេសំបីតែខ្មែរយើងបាទនៅខាងស្ទឹងត្រែងកញ្ចេះអីគឺត្រូវប្រុងប្រយ័ត្នដែរបងប្អូនដែលរស់នៅផ្ទះតាមក្បែរចាំងទន្លេអីគឺសូមប្រុងប្រយ័ត្នបងប្អូនបាទអញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្ណឹងទេបងប្អូនគឺខែ9ហ្នឹងគឺប្រុងប្រយ័ត្នអស់គ្នាទឹកអាចនឹងធំអរគុណបាទលាបងប្អូន